ជម្រាបសួរបងប្អូនទាំងអស់គ្នាសួស្តីមកកាន់ឆាណែលសាវតីព្រំសម្រាប់វីដេអូមួយនេះខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាអំពីផ្កាកូឡាបផ្កាកូឡាបនៅក្នុងវីដេអូនេះសិតតែជាផ្កាកូឡាបដែលស្រស់ស្អាតហើយភាគច្រើនគឺយើងពុំសូវដែរឃើញនោះទេពីព្រោះវាជាផ្កាកូឡាបដែលមានពណ៌លាយចម្រុះគ្នាពិតជាស្រស់ស្អាតមែនទែនហើយគួរឲ្យទាក់ទាញខ្លាំងណាស់ ផ្កាកូឡាបគឺជាប្រភេទផ្កាម្យ៉ាងដែលនរណាណាណាក៏ចូលចិត្តហើយវាមានភាពស្រស់ស្អាតហើយនឹងក្លិនក្រអូបហើយផ្កាកូឡាបយើងអាចយកវាទៅដាក់តាំងឬក៏យើងអាចដាំនៅក្នុងសួនច្បារបានឬក៏ធ្វើជាបាច់ផ្កាសម្រាប់ជូនគេក៏បានផ្កាកូឡាបមានពិតជាមានភាពស្រស់ស្អាតហើយនឹងទាក់ទាញហើយវាមានច្រើនពណ៌សម្រាប់ជ្រើសរើសផ្កាកូឡាបមានទាំងពណ៌សពណ៌ក្រហមពណ៌ផ្កាឈូកនិងពណ៌ផ្សេងៗគ្នា សម្រាប់វីដេអូនេះគឺវាមានពណ៌ចម្រុះគ្នាក្នុងមួយតោងវាអាចមានពី2ទៅ3ពណ៌សម្រាប់បងប្អូនទាំងអស់គ្នាដែលចូលចិត្តផ្កាកូឡាបគឺសម្រាប់វីដេអូនេះនឹងធ្វើឲ្យទាក់ទាញអារម្មណ៍បងប្អូនទាំងអស់គ្នាខ្លាំងណាស់ព្រោះវារំលេចទៅដោយរូបភាពផ្កាកូឡាបយ៉ាងស្រស់ស្អាតសូមទស្សនាទាំងអស់គ្នានៅកម្រងរូបភាពដ៏ស្រស់ស្អាតរបស់ផ្កាកូឡាបរបស់យើងដែលមានជាច្រើនពណ៌និងច្រើនប្រភេទផងដែរ